នាងដឹងទេទឹកសុដាច័ន្ទការនាងដែលកាន់ជាប់នៅនឹងដៃជាពៀវេរាកើតចេញពីចិត្តខុសច្បាប់ក្រមក្រិតពិតពងប្រពៃបុផាមានម្ចាស់ដាំដុះរាល់ថ្ងៃតើចោះហេតុអ្វីថ្លៃមិនសមសិន តែខ្ញុំអត់ចេតនាទេខ្ញុំខុសហើយម្ចាស់មកជួយខ្ញុំម្ចាស់ផងចាអរ រាមអើយខ្ញុំមកចាំងអើយនេះពិតគង់ម្ដងរាមអើយខ្ញុំមកចាំងអើយនេះពិតគង់ម្ដង អើយកានក្តីអើយមួមងអើអើយលោកហើយដោយអចេតនាអើយកានក្តីអើមួមងអើអើយលោកហើយដោយអចេតនា រំធត់ក្នុងចិត្តណាអើយវាចវេចិនដារំធត់ក្នុងចិត្តណាអើយវាចវេចិនដា អើយអើយធ្វើយ៉ាងណាអើអើយលោកអើយមេត្តាខ្ញុំផងអើយអើយធ្វើយ៉ាងណាអើអើយលោកអើយមេត្តាខ្ញុំផងរំថត់ក្នុងចិត្តវាខ្វែចិត្តណា ឲ្យធ្វើយ៉ាងណាលោកអើយមេត្តាខ្ញុំផង អើយអោទឹកសូដាចន្ទថ្លាអោមីបងអើយអោទឹកសូដាចន្ទថ្លាអោមីបងក្នុងពេលក្នុងពេលនេះម្ដងអូនណាយអើយបងសែនសងវែងក្នុងពេលក្នុងពេលនេះម្ដងអូនណាយអើយបងសែនសងវែងអើយចាំចិត្តប្រាថ្នា អូនអើយវាសនាបែងចែកអើអើយចាំចិត្តប្រាថ្នាអូនអើយវាសនាបែងចែកកំនាំកំនាំបំបែងអូនអើយអើយច្បាប់គ្មានមេត្តា កម្មនាំកម្មនាំបំបែកអូនអាយអើយច្បាប់គ្មានមេត្តាទឹកស្ដាចាន់អូន ចាស់អើយ បងអាណិតអូនណាស់តែបងមិនអាចជួយអូនបាននោះទេ ម្ចាស់បងចង់ម្ចាស់អូនមានមនុស្សដើរមកហើយបងចឹង យើងនៅយូរទៀតមិនបានទេអូនពុតយើងឆាប់ធ្វើដំណើរទៅណា ស្គាល់ជាម្ចាស់បង ទឹកស្ដាចាន់អូនមកលឿនមកអូន មិនមែនហើយអូនចាំមកណា ម្ចាស់អូនម្ចាស់អូនម្ចាស់អូន ម្ចាស់បងម្ចាស់បង អោអ្នកម៉ែអើយកូនមកដល់ហើយមានម្ហូបចំណីបាយទឹកបំពង់ថ្វាយអ្នកម៉ែឆីសូមអ្នកប្រណីដល់កូនផង ម្ហូបបាយចំណីកូនធ្វើដោយដៃថ្វាយជូននឹងមេម្ហូបបាយចំណីកូនធ្វើដោយដៃថ្វាយជូននឹងមេដៃកូនអោណាដៃកូនអើយទាំងទ្វេ អូនណាម៉ែអើយប្រណំថ្វាត់ថ្វាយសូមអញ្ជើញសែបសាយអូនណាម៉ែអើយរីករាយសប្បាយ សូមអញ្ជើញសែបសោយអូនណាម៉ែអើយរីករាយសប្បាយសូមប្រលឹងអូនណាប្រលឹងអ្នកម្ដាយអូនណាម៉ែអើយជួយថែកូនផងអ្នកម៉ែ កូនខំធ្វើការអូនណាម៉ែអើយកុំបីមានមងកូនខំធ្វើការអើយហត់ម្ដេចម្ដាឥតបីមានមងដោះបំណុលអូនណាសេដ្ឋីអើយទ្វេដង អូនណាម៉ែអើយពុំមានសែសម៉ែអោអ្នកម្ដាយអើយកូនមកដល់ហើយមានម្ហូបចំណីបាយទឹកបំពង់ថ្វាយអ្នកម៉ែឆៃសូមអ្នកម៉ែប្រណីកុំប្រកាន់កូនអីណាអ្នកម៉ែបំណុលទាំងឡាយកូនខំប្រឹងដោះសងគេឲ្យអស់កុំឲ្យមានសល់ព្រោះថានេះជាកង្វល់នេះគឺជាចម្រោះនៅក្នុងដួងចិត្តរបស់កូនអោអ្នកម្ដាយអើយបំណុលទាំងឡាយកូនខំប្រឹងដោះសងគេឲ្យអស់កុំឲ្យមានសល់សូមប្រលឹងអ្នកម្ដាយកុំបីវិលវល់ខ្វាយខ្វល់អ្វីសោះឡើយអ្នកម៉ែពេលនេះកូនសូមលាអ្នកម៉ែទៅធ្វើការបម្រើគេសិនហើយណាអ្នកម៉ែ អីណែអ្នកនាងតើអ្នកនាងមកពីណាទៅណាបានជាមកដល់ទីនេះខ្ញុំមិនដែលឃើញអ្នកនាងទេ ឆ្ងាយមិនដឹងទៅទីណាពីស្រុកឆ្ងាយមិនដឹងទៅទីណាមានញៀនសញ្សាជាទីអោបឹងអីមានសញ្សាជាទីអោបឹងអី នាងអើយអើយនាងខ្លួននាងឲ្យជាស្រីអើយនាងអើយអើយនាងខ្លួននាងឲ្យជាស្រីអើយមិនគួរគប្បីដើរព្រៃអោតែឯងមិនគួរគប្បីដើរព្រៃអោតែឯង មិនគូនាងហ៊ានដើរដាច់អសងវែងអើយមិនគូនាងហ៊ានដើរដាច់អសងវែងអើយបើកើតចំបែងនាងគិតឲ្យយ៉ាងណាកើតចំបែងនាងគិតឲ្យយ៉ាងណា ខ្ញុំមានភូមិបានជួបនឹងជីវ៉ាខ្ញុំមានភូមិបានជួបនឹងជីវ៉ាសូមផ្ញើវាសនាទាំងចិត្តឲ្យអៀនខ្មាំងសូមផ្ញើវាសនាទាំងចិត្តឲ្យអៀនខ្មាំង នាងអើយខ្ញុំនេះអ្នកក្រីអក្រណាស់អើយនាងអើយខ្ញុំនេះអ្នកក្រីអក្រណាស់រូបនីកម្មក្រាស់រងទុកឲ្យចំបែងវេទនាកម្មក្រាស់រងទុកឲ្យចំបែង អ្នកអើយអើយអ្នកទោះជួបឧបសគ្គខ្ញុំស្ម័គ្រមេត្រីសូមតែរួមរួមអ្នកកុំព្រួយភ័យទុកជានិស័យស្រីហើយនឹងបងណា ទេអ្នកនាងមិនក៏អ្នកនាងនិយាយអីអញ្ចឹងអ្នកនាងត្រូវដឹងថាខ្លួននាងជាស្រីហើយខ្ញុំជាបុរសមិនគួរឡើយសោះនៅជាមួយគ្នាក្រៃមានដំនៀនអ្នកចិត្តខាងឯណាគេមើលមកវាមិនសមម្យ៉ាងយើងមិនមែនជាប្តីប្រពន្ធទេណា អឺណែបានអញ្ចឹងយើងរៀបការជាមួយគ្នាទៅណាអ្នកបង ទេមិនកើតទេអ្នកនាងណែរៀបរៀបការរៀបការមិនបានទៅបើបើទីនេះគឺដងព្រៃស្ងាត់ឈឹងមានមេបាចៅមហាឯណាដឹងឮកើតណែយើងរៀបការមិនបានទេ អូមិនអីទេមិនអីទេបានអញ្ចឹងយើងអញ្ជើញម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃប្រឹក្សាធ្វើជាមេបាយើងទៅណា តែតែអ្នកនាង អ្នកបង ណែអ្នកនាងអ្នកនាងធ្វើអញ្ចឹងកើតទេអី មិនអីទេអ្នកបងអង្គុយចង់មក អ្នកនាងខ្ញុំណែ មិនអីទេ សូមឲ្យអបួងសួងណែម្ចាស់ថ្លៃអើយដល់វត្ថុស័ក្តិសិទ្ធិណែខ្ញុំសូមឲ្យអបួងសួងណែម្ចាស់ថ្លៃអើយដល់វត្ថុស័ក្តិសិទ្ធិណែ តែលោកហើយឲ្យមានរិទ្ធណា មកចាំងថ្លៃអើយ ធ្វើជាខំបតី អណា តែ ដែល លោកហើយឲ្យមានរិទ្ធណា មក ណែអ្នកទាំងពីរតើអ្នកទាំងពីរអញ្ជើញយើងមកមានការអីឆាប់រាយរាប់ប្រាប់យើងឲ្យដឹងសពហេតុការណ៍មកណាអ្នកទាំងពីរ ទូលព្រះបង្គំសូមក្រាបថ្វាយបង្គំខ្ញុំសូមរៀបរាប់សពវិចាយើងពីអាត្មាមករំខានខ្ញុំសូមរៀបរាប់សពវិចារូបខ្ញុំនេះណាទាំងពីរប្រាណសូមមានធុរៈមករំខានឲ្យរំខាំងទេវតាបានធ្វើជាមេបាផងខ្ញុំសូមរៀបរាប់សពវិចារូបខ្ញុំនេះណាទាំងពីរប្រាណសូមមានធុរៈមករំខានសូមពឹងរុក្ខទេវតាបានធ្វើជាមេបាខ្ញុំផង អូយើងយល់ហើយយើងយល់ហើយរឿងនេះតាមកពិតអ្នកទាំងពីរមានការសំខាន់ចឹងសោះបានជាអញ្ជើញយើងមកណែអ្នកទាំងពីរគេថានៅផ្ទះម្ដាយទីតីរីឯនៅព្រៃម្ដាយតែមួយសូមអ្នកទាំងពីរកុំបារម្ភអីចាំយើងជួយអ្នកទាំងពីរចុះណា ទូលព្រះបង្គំអរព្រះគុណខ្លាំងណាស់ក្រាបទូល ណែអ្នកទាំងពីរអ្នកទាំងពីរឆាប់ខាត់ចូលមកណាយើងសូមជូនពរឲ្យអ្នកទាំងពីរចាប់ដៃគ្នារកស៊ីមានបានកើតការរៀលគុំត្រជាក់ត្រជុំដូចទឹកអប់កំពង់ខ្ចីណាអ្នកទាំងពីរ អរព្រះគុណណាស់ អើយក្រោយពេលរៀបការស្រេចកាលមកសូរិយាទុនទៀបរៀបគង់ព្រៃលោកតាមេបាម្ចាស់ទឹកដីវិលវ័យចេញទៅតាមការគួងអើយ អ្នកបងកេងទៅរកអូនណាត់ណៃថ្នមបំពេញអូនអង្គុយបក់ប្រកំពូលស្នេហ៍មៀងមេអូនស្មោះអស់ពីចិត្ត បងអរគុណអូនណាស់ទឹកស្ដាចាន់អូន ព្រះសូរិយាព្រះសូរិយន្តឆាយតន់ណាព្រះសូរិយាអើយកំបង ទឹកស្ដាចាន់អូនក៏លំបាកជាមួយបងយ៉ាងដូចនេះទេ អ្នកបងអើយអ្នកកេងទៅ ព្រោះអូននៅថ្នមបំពេអូនអង្គុយបងប្រកំពូលស្នេហ៍មៀងមេអូនស្មងអូនស្មងអពីប្រានមៀងមេអូនស្មងអូនស្មងអពីប្រានអូនសែនសប្បាយអើ ហើយស្រឡាញ់អូនស្រីស្ងួនណាយធ្វើមិនដេចបងក្រក្រៃព្រោះបងចង់បានគ្រប់អ្វីអ្វីបំពេញចិត្តស្រីឲ្យសមនឹងស្នេហ៍ បំពេញចិត្តថ្លៃឲ្យសម បងអើយកេងទៅឲ្យបានស្ងប់អូនក្រដនដំប្រងកំណាន់ ទាំងយើងលំអដោយព្រះច័ន្ទប្រងកេងឲ្យបានឲ្យបានសុខសាន្តអើយឲ្យបានឲ្យបានសុខសាន្តអើយ អេយេអេ អាត្រៀតយប់ស្ងាត់ទុនសូរិយាទាំងពីរអាត្មាគេងលក់ស្កប់ស្កល់ហូបផលដឹងរឿងខឹងក្រហល់ខ្វាយខ្វល់នឹងទ្រាពុំជាសុខអើយ ទុកផ្ញើបងឯនោះសម្លាញ់ចិត្តរបស់ខ្ញុំមិនចេះហេតុអីទៅហេតុអីចាំមើលណាយើងនឹងទៅរាយការណ៍ប្រាប់លោកសេដ្ឋី បងភ្ញាក់ហើយ បានចឹងអ្នកបងអញ្ជើញទៅជំរះកាយសិនទៅអូនបានរៀបចំបាយម្ហូបទុកជូនអ្នកបងពិសាហើយណា បងអរគុណអូនហើយណា ទឹកស្ដាចានអូនអរចិត្តណាស់ទឹកស្ដាចាគឺជាលោកសដ្ឋាលោកសដ្ឋារបស់យើងលោកសដ្ឋាយើងទៅសូមក្រាបដល់បាទ ឆាប់ងើបឡើងមកណាមានលោកតើឯងដឹងថាយើងមកនេះ ការអ្វីទេ លោកម្ចាស់ខ្ញុំបាទប្រកាសជាដឹងក៏ប៉ុន្តែបំណុលដែលខ្ញុំបាទជំពាក់លោកខ្ញុំបាទសូមការអនុញ្ញាតពីលោកណែពេលនេះមិនទាន់បានសងលោកនៅពេលនេះទេព្រោះម្ដាយខ្ញុំទៅតែ អើយទៅតែស្អីម្ដងពីរដងបីដងនៅតែខ្វះដដែលអាពីរនេះដឹងថាធ្វើយ៉ាងណាទេគឺស្អីអាពីរនេះចំជិះមិនបានការនោះពួកឯងនេះឲ្យស៊ីបាយអត់តែបាយមែនបំណសិនថិតឯងជុំពាក់អញបំណសិនថិតឯងជុំពាក់អញធ្វើរកាយតោមនិញអេអញខកខានចាបង វ៉ាស្រីណាហោហេវ៉ាស្រីណាហោហេវេគុំលេលេស្មាលគុំអាយលេកាវេគុំលេលេស្មាលគុំអាយលេកា ក៏ទៀមតែរឹងប្រានខ្លួនត្រក៏ទៀមតែរឹងប្រានមិនចេះងាយប្រមាណបានស្រីល្អឯងចាញ់ធ្វើយ៉ាងណាបើឯងគ្មានប្រាក់សងយើងថ្ងៃស្អែកបើឯងគ្មានប្រាក់សងយើងថ្ងៃស្អែកឯងក៏បាយរារែកត្រូវដូរប្រពន្ធបើឯងគ្មានប្រាក់សងយើងថ្ងៃស្អែកហេ វ៉ាស្រីណាហោហេ ប្រពន្ធឯងកុំធ្វើស្អែកចាំស្រុក គុំអាយលេកាវេគុំ លោកមិនគួរមានប្រសាសន៍អញ្ចឹងទេទៀត ថ្ងៃនេះយើងអនុគ្រោះឯងម្ដងចុះតែថ្ងៃស្អែកត្រូវយកបំណុលឲ្យគ្រប់ឲ្យសងយើងឬទេតែបើថាឯងនេះគ្មានប្រាក់ទេប្រពន្ធឯងនេះ លោកសេដ្ឋី ទុកធ្វើអីយកមកឲ្យយើងមកបំណុលដែលឯងទៅពាក់យើងចាំទុកជារួចគ្នាទៅចុះ តែខ្ញុំមិនអាចធ្វើបានទេទៀត រឿងប៉ុណ្ណឹងហេតុអីឯងធ្វើមិនបានចៅមីនុក ទេទឹកស្ដាចាន់អូន ស្ថៃសូមលោកអើយកម្ម ទឹកស្ដាចាន់អូន លោកអើយមេត្តាអើយសន្តោមេត្តាសន្តោសូមលោ លោកសេដ្ឋីសូមលោកមេត្តាទុកពេលឲ្យប្តីខ្ញុំផងខ្ញុំសូមបងខ្ញុំហ៊ានធានាថាមិនជំពាក់លោកទៀតឡើយទៀន ចៅមីនុ ទឹកស្ដាចាន់អូន ដល់ហើយចុះដោយការយល់អង្វរកពីប្រពន្ធឯងយើងអនុគ្រោះឯងម្ដងទៀតចុះអូប៉ុន្តែថ្ងៃស្អែកណាឯងត្រូវឲ្យប្រពន្ធរបស់ឯង តែលោកសេដ្ឋី ទៅធ្វើការបម្រើនៅផ្ទះយើងស្ដាប់បានទេចៅមីនុ ទេខ្ញុំមិនអាចធ្វើបានទេទៀនលោកសេដ្ឋី រឿងហ្នឹងរឿងតែប៉ុណ្ណឹងសោះហេតុអីឯងថាមិនអាចតើពួកឯងតោះធ្វើដំណើរទៅមុខទៀត ចាលោកម្ចាស់ តែលោកសេដ្ឋីខ្ញុំមិនអាចធ្វើបានទេ បានហើយបងមាននោះស្អែកទាំងពីរនាក់កុំភ្លេចទៅធ្វើការនៅឯផ្ទះលោកសេដ្ឋីណាហឹមមិនតាន់ដឹងស្អីផងមានប្រពន្ធបាត់ទៅហើយហើយ មិនថ្មីទេបងឲ្យអូនទៅចុះដើម្បីឆាប់រួចកំណត់លោកសេដ្ឋីយើងទាំងពីរខំធ្វើការទៅទៅឆាប់សងទៅរួចណាបង ទឹកស្ដាចាន់អូនបងមិនគួរណាយកអូនមកលំបាកជាមួយបងយ៉ាងដូចនេះទេបងអរគុណអូនហើយណា មិនអីទេបងអូនអាចការពារខ្លួនឯងបានហើយសូមបងកុំបារម្ភអី បងអរគុណអូនហើយអញ្ចឹង អូយនេះអាហើមមួយអាហើមអូយឯងដើរលឿនតិចមើលអូយដើរសឹកមកសឹកមកអត់ក្តៅទេអីអូយលោកណែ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 មើលលោកក្តៅខ្លួនណានេះហើយដើរសឹកមើលសឹកមើលអី ហើយរួចចោះសម្លាញ់ឯងនេះ អី ដឹងតែពេកក្តៅចាំបែកណែពេកម្លឹងហើយរួចសម្លាញ់ឯងដើរលឿនម្លឹងម្លឹង ណែ ហើ សម្លាញ់ យរួចថាអាងសម្លាញ់ឯងទៅឡូស្រាជាងគ្នាបាទ ណែសម្លាញ់ខែប្រាំង អា ថ្ងៃរះក្តៅហែង វាត្រូវហើយក ណ្ដាលលោកកណ្ដាលវាធំ អា សំបកក្រៅសើច អា ខាងក្នុងស្រែកយំ អាអា កណ្ដាលវាធំយំក្នុងសើចក្រៅ អេ ហើយសម្លាញ់ ក្តៅបែកហែងឡើងហើយលោកអើយលោក យ៉ាងម៉េច នៅមានអារម្មណ៍និយាយកម្រងកែវយ៉ាងពីរោះទៀតទេ អេសម្លាញ់អើយសម្លាញ់គ្នាចេះតែនិយាយទៅ អា កុំឲ្យភ្លេច អូ ព្រោះនេះជាគេដូនតា អា គេអាចដូនតាមិនសម្លាញ់ឯងយល់អត់ យល់យល់យល់អា តែគ្នាឆ្ងល់ទៀតហើយ អាឆ្ងល់ឆ្ងល់រឿងអី ឆ្ងល់ ឆ្ងល់រឿងអី ណែសម្លាញ់ អា ពេលការជ្រោកកាត់ហើយនោះ អា សម្លាញ់ឯងឃើញទេ ឃើញឃើញឃើញ នៅក្នុងស្រែសល់តែចិញ្ច្រាំងស្រូវ អាអា តែចំណែកមនុស្សយើងវិញ អា ដល់តែពេលស្លាប់ទៅគ្មានយកអីទៅជាមួយទេសម្លាញ់ ដល់ចា គឺងាប់ អីអី ម៉េច អូតែជ្រូតកាត់អញ្ចឹងហើយហ្នឹងណា ហ្នឹងហើយសម្លាញ់ បានជាអ៊ំសេដ្ឋីនោះឲ្យយើងសូត្រទាបំណុល ហើយហើយសម្លាញ់ អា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  ណែសម្លាញ់ អាយ៉ាងម៉េច ប៉ិតទៅជាអ៊ំសិទ្ធិឯងសម្លាញ់មនុស្សគាត់ហ៎ អាយ៉ាងម៉េច មានប៉ុណ្ណឹងហើយ អា ហេតុអ្វីនៅតែមិនគ្រប់ទៀត ឥឡូវចេះវាសប្បាយចិត្តពេក ម៉េច ថងដើរកាត់ព្រៃចឹងទៅឥឡូវគិតជ្រៀងលេងកំសាន្តតិចណា អូឈៀងឈៀងសម្លាញ់គ្នាចង់ស្ដាប់ដែរសម្លាញ់អូយក្តៅយូរដែរ អើវាក្តៅអូចង់បែកកាហែងអើយ ហើយសម្លាញ់ ទីណាយើងទាំងពីរអ្នកអើយអាទៀបងមកដល់ឡើយ ហើយទៀត អីណាយើងទាំងឲ្យពីរអ្នកអើយ ពីរអ្នកទៅពីរ ពីរអាទៀបងមកដល់ឡើ តម្លៃ អាខាព្រឹមមើព្រៃ អូសម្លាញ់ព្រឹមព្រៃ អោណាបើយើងឲ្យទាបានអើ ហ្នឹងហ្នឹងហ្នឹង មុខអុយព្រឹមព្រៃ ព្រឹមព្រៃអូសម្លាញ់ព្រឹមព្រៃ ណែហើយយើងមិនឲ្យបានអីអើយចេអាចង្រៃមើលកាអើយអាមិនអាកើតអើណែបើយើងឲ្យមិនបានអីអើយធ្វើកាអើយមិនកើតតាអើយ មួយសម្លាញ់លេងមែនទេហ្នឹងមែនទេ អេគិតទៅយើងណាណា ម៉េចម៉េចម៉េច យើងទាំងពីរនាក់ហ្នឹងគិតទៅគិតទៅជីវិតយើងបែបណែវាមិនរស់ទេបើទៅលោកឲ្យលោក ណែរស់មិនរស់យើងខំធ្វើតែពើល្អទៅបានហើយសម្លាញ់ រួចចោះសម្លាញ់ឯងហ្នឹងអត់ខ្លាចស្លាប់ហ្មងអីអា ណែគ្នាមិនខ្លាចស្លាប់ទេ អា ពួកគ្នាដឹង អូដឹងម៉េច សម្លាញ់ហ្នឹងឯង តែចេះគ្នា អូន អាណិតអាណិតដល់ទឹកស្ដាច័ន្ទនឹងចៅមាននំ មួយមិនសម្លាញ់ តែអ៊ំយកទៅនឹងមិនមកទៅអើយសួរនឹងនឹងយ៉ាងណាយ៉ាងណីទេសួរខ្លានៅផ្ទះនឹងវាហែកស៊ីទៀតខ្លាខ្លាហើយកពើមួយនៅក្នុងផ្ទះយើងនឹងវាហែកស៊ីទៀត សម្លាញ់អើយសម្លាញ់បើនិយាយរឿងហ្នឹងគ្នាឆ្ងល់ អាឆ្ងល់ គិតទៅអ៊ំសេដ្ឋីណា អាអា គាត់ហូបមិនចេះឆ្អែត អីគាត់ហូបមិនឆ្អែតដោយសារអីដឹងអត់ ដឹងអីសម្លាញ់ គាត់ហូបមិនឆ្អែតដោយសារគាត់ហូបហើយគាត់ដោះទុកសัตว์ទៀត អញអីគេអាទុកសัตว์ហ្នឹងហ៎ ដោះទុកសัตว์នេះធ្វើដល់អត់ដឹងអាម៉េចទេនេះដោះទុកសัตว์សម្លាញ់ឯងមិនងើបពីព្រឹកពីព្រលឹម អូ ដល់ពេលហើយយើងមិនធ្វើអី អូយល់ហើយសម្លាញ់ អា តែគ្នាឆ្ងល់ទៀតហើយ ឆ្ងល់ទៀត ណែអ៊ំអ៊ំសេដ្ឋី អាអ៊ំម៉េច គាត់ហូបមិនចេះស្កប់ស្កល់សោះអញ្ចឹង អាហូបមិនចេះស្កប់ស្កល់ ហ្នឹងហើយ ហូបមិនងាយស្កប់ស្កល់ទេព្រោះតាអាហារនោះវាឆ្ងាញ់ ចឹង អោវាស្រស់អូហើយថែមទាំងវាស្អាតចឹងគាត់ហូបមិនចេះស្កប់ស្កល់ទេគាត់ហូបណែដូចណែទឹកណែនៅស្ងប់ដូចអត់ហូរទៅណាអញ្ចឹងតែគ្នាសរសើរ សរសើរអីគេសម្លាញ់ សរសើរគាត់ សរសើរគាត់ ហ្នឹងហើយសរសើរគាត់ត្រង់អីដឹងអត់ មិនសម្លាញ់ ត្រង់ថាគាត់តាំងពីក្មេងរហូតដល់ចាស់ អូក្មេងដល់ចាស់ ហ្នឹងហើយគាត់អត់ចេះប្រែប្រួលទេ អញអូយប្រែប្រួល ហ្នឹងហើយ ណែសម្លាញ់សម្លាញ់ថាគាត់ចេះប្រែប្រួល ហ្នឹងហើយគាត់អត់ចេះប្រែប្រួលរឿងអី រឿងអី គាត់ស្រឡាញ់ក្មេង អូស្រឡាញ់ក្មេង ដល់ពេលគាត់ចាស់គាត់នៅតែស្រឡាញ់ក្មេងព្រោះអាយុគាត់ហ្នឹង50 60ចិត្តផ្លាយអីហ្នឹងគាត់នៅតែមានអារម្មណ៍ស្រឡាញ់ក្មេងដដែល អញ្ចឹងបានតែគ្នាថាសម្លាញ់ អើអើ ណែ អាយ៉ាងម៉េច គិតគិតទៅគ្នាអាណិតចៅមាននប់សម្លាញ់ អាត្រូវហើយ ទឹមបានប្រពន្ធការថ្មងថ្មី អូ មិនទាន់បានប្រហែលផង អា ឥឡូវអ៊ំសថីឆក់យកមកបាត់ អូវាត្រូវចឹងហើយ តែបើគិតគិតទៅបើយើងបដ ாய் ទៀតបានទេសម្លាញ់ អើត្រូវមែន យើងគិតតែត្រូវ តាមជួយ យើងទៅអមចូលបាយជួយគ្នា អាចថា ទៅអមចូលបាយជួយគ្នា អើអាហ្នឹងបានត្រូវហ្នឹងបានត្រូវ បើមិនចឹងទេ អាចថាម៉េច អញនិយាយចង់បែកពងកស្អប់បាន ឥឡូវអាអូហមមកជួយបាយតែមកជួយបាយជួយជួយជួយគ្នា ហ្នឹងហើយ បើចង់តោះម្លាញ់តោះសួរទៅលោកទៅជួយចៅមីនុកហើយនឹងនាងទឹកសដាចាស់ទេ ត្រូវត្រូវតោះ តោះតោះអត់បានទេ អត់ទេព្រោះខ្លាបានទេសម្លាញ់ ចូលស៊ីសមេរាសង្វាការីចូលស៊ីសមេ ណែនឹងផងឆាប់មកនេះមកណា ចំបីចំ ចា ជួយយើងទៅមើលថាយើងនេះហើយនឹងទេពសដាចាស់សំគ្នាដែរទេ លោកម្ចាស់ពិតជាស័ក្តិសមអត់ទោះតែម្ដង អូមិនមែនទេនាងអើយអើយនាងអើយនាងដឹងទេថានាងអើយអើយនាងដឹងទេថានាងមាននាងមានវាសនានាងមាននាងមានវាសនាអេអងលេងស្រីនាងចង់បានអ្វីឲ្យតាមបំឡងនាងចង់បានអ្វីឲ្យតាមបំឡងតែពេលតែពេលនេះម្ដងអេអើយនាងកុំមុំសាតែពេលតែពេលនេះម្ដងអេអើយនាងកុំមុំសា រមងលោកម្ចាស់ដោយក្តីមេត្តារមងលោកម្ចាស់ អីទេនាងផល ខ្ញុំប៉ិនខ្ញុំប៉ិនស្មោះស្ម័គ្រអើយបំរើលងខ្សៃខ្ញុំប៉ិនខ្ញុំប៉ិនស្មោះស្ម័គ្រអើយបំរើលងខ្សៃ ល្អណាស់នាងផលណែឲ្យឲ្យប្រកាសដូចដែលនិយាយទៅចោះណា ចាលោកម្ចាស់ ហើយមាសប្រាក់ដែលយើងឲ្យនាងពិតជាមិនខុសបំណងទេណានាងផល អូយលោកម្ចាស់ពិតជាដឹងចិត្តខ្ញុំណាស់ណា អូឲ្យតែនាងធ្វើការល្អយើងឲ្យប្រាក់នាងណែច្រើនជាងនឹងទៀតណានាងផល អូយកុំបារម្ភអីលោកម្ចាស់មិនអីនោះទេរឿងនេះ នាងទេពសដាចានយាមដល់ហើយ នាងទើបស្ដាប់ម្ចាស់មកហើយណែណែណែពួកឯងទាំងអស់គ្នា បាទលោកម្ចាស់ ចាប់ឲ្យគេចុះមកចុះណាណែណែណែនាងផលនាងឯងជួយមើលសម្លៀកបំពាក់យើងតាប៉ុណ្ណឹងស្អាតហើយឬនៅ ស័ក្តិសមណាស់ អូ លោកម្ចាស់ នាងខ្ញុំសូមក្រាបប្រណិប័តទានម្ អូ ចាស់ អូមិនអីទេណាទេពស្ដាច័ន្ទឆាប់ងើបឡើងមកណាអូណែនាងផល ចាទានម្ចាស់ នាងឆាប់នាំទេពស្ដាច័ន្ទទៅដូរសម្លៀកបំពាក់ថ្មីថ្មីមកណាហើយថែមតែគ្រឿងអលង្ការផងឬទេ ចាលោកម្ចាស់ខ្ញុំដឹងហើយ ទៅលឿនលឿនទៅ អ្នកនាងទើបសដាច័ន្ទមកតាមខ្ញុំសិនមកណាអ่ะនាងនេះនាងដែរ ស្អាតមែន ឆាប់នឹងអ្នកនាងទើបសដាច័ន្ទរៀបចំខ្លួនឲ្យស្អាតឲ្យលឿនឡើង ជាស្អាតមែនពិតជាស្អាតដែលយើងតែធ្លាប់ជួបពីមុនឡើយ ទឹកស្ដាចាស់ ឃើញស្អាតបាទ នាងពិតជាស្អាតណាស់ស្អាតទៅស្រីនាងនេះទឹកស្ដាចាន់ទឹកស្ដាចាន់ស្អាតណាស់ស្អាតណាស់ ណែអាហើមអាក្លឹប បាទ ណែណែ នោះ ទឹកស្ដា ទឹកស្ដា អាចារ្យមក ណែឆាប់ងើបមុខឡើងទឹកស្ដា ឡើង ចាស់ ឡើងឃើញស្អីស្អាតបានមកអូ ជិះស្អាតមែនណែអាហើមអាក្លឹប បាទអ៊ំ ពួកឯងទាំងពីរឆាប់ធ្វើការងាររបស់ឯងខ្ញុំទៅណា បាទចឹងទៅអ៊ំ នាងផល ទៅឥឡូវអងឯង ចាទៀនម្ចាស់ អើណែនាងផលឯងឆាប់ទៅធ្វើការងាររបស់នាងទៅណា ចាទៀនម្ចាស់លោកសថៃតានាងខ្ញុំត្រូវធ្វើការនៅទីណាទៅទៀន អូ ម្ចាស់ ទេពសដាច័ន្ទងើបមុខឡើងមកអូណែទេពសដាច័ន្ទឯងត្រូវធ្វើការនៅទីនេះហើយណា នេះពេលនេះធ្វើអ្វីទៅទៀនម្ចាស់ អូណែខ្ញុំឮគេល្បីថានាងចេះលេងប៉ិនហើយនឹងច្រៀងពីរោះណាព្រោះខ្ញុំជាអ្នកចូលចិត្តសិល្បៈណា ចាទៀនម្ចាស់ អូបាទអញ្ចឹងហ៎នាងអាចលេងប៉ិនឲ្យយើងស្ដាប់ផងបានទេ ចាទៀនម្ចាស់ ពិតជាស្អាតមែន ម្ចាស់បងទាំងទ្វេអើយសូមជួយខ្ញុំម្ចាស់ផង ស្ដាចាស់នាងគិតអីណាមិនក៏មិនលេងទៅ ចាទៀនម្ចាស់គឺនាងខ្ញុំកំពុងតែរំនៅបត់ដែលព្រោះព្រោះលេងជូនលោកចាស់ស្ដាប់ទៀន អូមិនអីទេចាប់លេងភ្លាមទៅណាពីរោះពិតជាពីរោះមែនហើយមិនថែមតែប៉ុណ្ណោះថែមតែមានសម្រស់ស្អាតស្អាតល្អអស់លើសស្រីដែលយើងពុំដែលធ្លាប់ជួបមុនឡើយទេពសដាចាន់ស្រឡាញ់បងបងមិនអ្វីៗទាំងអស់ណាទេពសដាចាន់ទេពសដាចាន់ស្រឡាញ់បង គាត់ជាស្អាតមែនទេពស្ដាស្រឡាញ់បងបានឃើញបានយល់ស្គាល់ភក្ត្រានេះស្រស់ដូចកាក្លិនក្រអូបសាយបាល្អស្រស់បងគុណហើយសម្រងឆោមហើយអង្គស្រី លេលោកម្ចាស់កុំស្មានខ្ញុំអីព្រោះខ្ញុំមានប្តីខ្លាចខ្លាចជីវិតសឹកត្រង់មែនតែគួរអាណិតទាំងពីរស្នេហ៍ស្និទ្ធឥតបែកមក ទ្របធន់បុនស័កយួងស័កថាស្រអែលៀងស្នេហ៍គួរឲ្យប៉ែនតីព្រមស្ម័គ្របងណាចរណៃបំណុលដែរលុបចោលទាំង នឹកស្មានបើបានប្រឡោមរួមខាថ្លៃបានពុកពួងលើកអង្គស្រី នាងមិនចាំប្រាថ្នាអ្វីចង់ពួងថ្លាថ្លៃដូចមៀងប្រាំងសូមរួចមកដល់មកលោកម្ចាស់ឲ្យផុតស្រឡាំងអង្គកម្មពី ដាចា ការងារទាំងឡាយអាចធ្វើបានមិនអាចខំហាមទាន់វេលាសុំតែទេម្ចាស់កុំពៀធីតាមវាសនាមិនចាំ ស្រីល្អអង្គសពគ្រប់នៅតែមិនព្រមទូគួរសមហើយសមល្មមហើយតែមិនព្រមតើនាងអាងអីទៅទៅស្ដាច័ន្ទ សច្ចៈយុទ្ធធម៌ជាសំអាងផាតាំងទេម្ចាស់ក្នុងហរតីស្លាប់រស់មកកាត់ទេម្ចាស់ថ្លៃការពារតម្លៃស្ត្រីគ្រប់គ្នា តម្លៃសច្ចៈយុទ្ធធម៌មានមកពីណាគឺចាញ់បាយគ្រប់គ្រប់គ្នាផងយើងមានសេរីនៅលើលោកនេះណាទេពស្ដាច័ន្ទទេពស្ដាច័ន្ទយើងស្ថិតក្នុងកំដាប់ដៃរបស់យើងហើយនាងគឺជារបស់យើងតែម្នាក់គត់ស្រឡាញ់បងមានអ្វីៗទាំងអស់ណាទេពស្ដាច័ន្ទទេពស្ដាច័ន្ទ ចាំបងជួយខ្ញុំម្ចាស់ ហេតុអីហេតុអីយើងប៉ះខ្លួនប្រាណនេះមិនបានអញ្ចឹង ហេតុអ្វីហេតុអ្វីខ្លួនប្រានាងទឹកស្ដាចាយើងប៉ះមិនបានចម្លែកណាស់តើនាងជានរណាតើនាងជានរណាឲ្យពិតប្រាកដមិនបានទេមិនបានទេគួរឲ្យ គួរឲ្យអាម៉ាស់ណាស់ញ៉ាទុកសិនចុះមើលនេះតើខ្លាំងប៉ុណ្ណាទៅ ឯណានាងផើទឹកស្ដាចាស់ ចាចាលោកម្ចាស់ នាងផើឆាប់សុំចាប់ស្ដាចាញ់ពីទីនេះភ្លាមទៅហើយនាងឆាប់ស្រូបរកមកវិញយើងមានការចង់និយាយជាមួយនាងឬទេ ចាលោកម្ចាស់ លឿនលឿនទៅឯណាក្លឹបមហា បាទអ៊ំអើយបាទខ្ញុំនៅណែអ៊ំ វ៉ែទាំងពីរឆាប់យកស្រាមកឲ្យអញឬទេ បាទបាទអ៊ំអូស្រាទៅខ្ញុំយកអ៊ំអាក្លាប់តលឿនអា ចង់ ក្លាប់ ចាញ់នាងជាដា អូ ច់ខាត ទៅឲ្យសម្លាញ់អ៊ំចង់ធ្វើការហូបស្រា ស្រាមកឲ្យអញណា បាទអ៊ំចាំអាក្លាប់ក្លាប់ទៅយកកុំឡើងពេក ពុំឯងទាំងទ្វេចូលចាំស្ដាប់តាមដានឲ្យជាប់នៅរាល់ហេតុការណ៍ពុំឯងទាំងទ្វេចូលចាំស្ដាប់តាមដានឲ្យជាប់រាល់ ការងារនេះខ្លាព្រួយអសល់ទេ អាទុកចិត្តចោអ៊ំ ខ្ញុំនឹងមើលអាក្លឹបមែនហើយអាក្លឹបមើលខ្ញុំ ពួកឯងត្រូវមើលគ្នាទាំងពីរនាក់ បាទបាទ ខ្ញុំដែរ អើឥឡូវឆាប់ទៅធ្វើការងាររបស់ឯងទៅណា អ៊ំឲ្យមើលអាចារ្យហ្នឹងឯង អើ ហើយចុះអ៊ំអាចថាឲ្យមើលក្លឹបអ៊ំថាមើលក្លឹបដែរ មកទៀត បាទទៅអ៊ំបាទតោះតោះលឿន វ៉ាក្បាលឯណានេះបើ ស្អែកក្បាលរឹក ទៀតដល់ចាន់ ម្ចាស់ ខោចាំមកនេះមកណា លោកម្ចាស់តើមានរឿងអីទៅបានជាលោកម្ចាស់ខំដល់ថ្នាក់នេះ ទៀតស្ដាចាន់នាងប្រកាសដឹងហើយថាយើងនឹងទៀតស្ដាចាន់វាយ៉ាងណាព្រោះយើងជាអ្នកដើមតនាំស្ដាចាន់មកឲ្យយើងតែដូចជាចម្លែកណាស់យើងប៉ះខ្លួនប្រាណយើងមកសោះមានអីពលអ្វីខំស្រីអាទៀតបាទនាងមានដឹងទេ ដឹងទេលោកម្ចាស់រឿងនេះ តាមតាមដល់ចាន់បាទអូនខ ទៀនមកចាំងសនដាប់ណាលោកអើយសាសំពីចាទៀនមកចាំងសនដាប់ណាលោកអើយសាសំពីចា ដឹងតែថាណាលោកអើយការីលំដឹងតែថាលោកអើយការីលំទាំងតែអញកាលោកអើយចរំទាំងតែអញកាអើយខំតែតែអញលោកអើយក្នុងទេតាតែតែអញលោកអើយក្នុងទេតា ទើបអំដងលោកអើយខឹងណាទើបអំដងណាអើយខឹងណាមិនដឹងទេថាណាលោកអើយខឹងយ៉ាងមិនដឹងទេថាណាលោកអើយរឿងដាំ បាទមែនអត់នេះស្ដាប់មិនចង់អី ខ្ញុំទៅ ជុកទៅអត់អត់យើងជុកកាទៅសំមួយពីយើងឲ្យខកពីហត់ ខ្ញុំខ្ញុំណា គេផុត អើយចក្លោកលីឆ្លងណាទាំងពីលងខ្លាមានតានុបញ្ញា